ហ្នឹងហើយពុកម៉ែបងប្អូនអើយណាបានចេញក្រៅបន្តិចអង្គុយលេងនៅវាលស្មៅបាទអីនេះនេះនេះបងប្អូននេះក្នុងស្មៅនេះឡើងដុះពេញទៅវាលស្រែល្អណាស់ឃើញទេសត្វមានផ្កាមានស្លឹកហ្នឹងផ្លិចឯពីមុនมันគេហៅខ្មៅអីគេនេះនេះស្មៅបងប្អូនដឹងជាស្មៅអីពីមុនអត់ទេវាដូចជាកក់ដូចជាមិនមែនទេប៉ុន្តែដូចកាលនៅពីក្មេងដូចធ្លាប់នេះដែរតាធ្លាប់ច្រូតអាហ្នឹងយកឲ្យគោស៊ីដែរតាប៉ុន្តែឥឡូវផ្លិចអស់ខ្មៅឈ្មោះស្មៅគេផ្លិចឈឹងនេះកដោកដោបងឆងឆា ពុកអើយម៉ែអើយអូយស្មៅល្អបងប្អូនខ្ចីឲ្យគោសូត្រច្រូតឲ្យគោស៊ីអីអែមចុយអាជំនាន់យើងនៅដើរខ្វៀលគោបានអាស្មៅចឹងគោស៊ីទៅដឹងតែធាត់ទៅហ្មងណាគោស៊ីទៅដឹងតែធាត់ដូចជាឆ្មៅកវាញ់អឺស្មៅកវាញ់ជក់ជ្រូកអីស្មៅអីមិនដឹងទេភ្លេនេះដឹងដឹងបើគោស៊ីអែមចុយអាក្នុង សុទ្ធស្មៅហ្មងពេញវាលស្រែល្អតាខ្សែបក់រំភើយរំភើយរហើយក្នុងចិត្តដូចជាស្រឡះមានកម្លាំងព្រឹសហ្មងដាក់ទឹកដូងមួយទៀតទៅនឹងអាជាតិវាលធំហ្មងមកណែនណែនស្លុងហ្មងស្មៅ ស្មៅច្រើនម្លេះលោកព្រះអើយលោកព្រះឲ្យចិត្តខ្ញុំក្រៃបេះឲ្យណាណៃយកជូនសង្សារបេះហើយកាលណាធ្វើការបាត់ស្អីទេពូ ម៉ែលយឯងរីករាយថ្ងៃកំណើតរីករាយកំណើតខ្លួនឯងណាបងប្អូនបាទថ្ងៃកំណើតខ្លួនឯងក្នុងព្រៃអើយចៅមកគេចៅយ៉ាថ្ងៃកំណើតថ្ងៃកំណើតខ្លួនឯងលេងមកវាលលេងទឹកដូងមួយកែវលេង អឺរីករាយខូបកំណើតខ្លួនឯងចាយ៉ាជាមានបងពូនឹងហើយបងប្អូនអើយអរគុណច្រើនអរគុណជួយឡាច់ជាសារបងប្អូនណាឲ្យខ្ញុំឆាប់ល្បីទីមើលប្រឹងយូរហើយអត់តន់បានលុយបាទអរគុណច្រើនអរគុណបាយបាយ។